ចាសសួស្តីបងប្អូនខ្ញុំមានជាប្រភេទផូស៊ីលឈើបងប្អូនផូស៊ីលឈើសាលាប្រែរូបទៅជាថ្មបងប្អូនចំនួន7គ្រាប់ចំនួន7គ្រាប់ហើយទំហំប៉ិនប៉ិនបាតដៃបងប្អូនប៉ិនប៉ិនបាតដៃហើយពណ៌វាស្អាតបងប្អូនអានេះក្រហមស្អាតមែនតែនអានេះដូចចង់ទៅជាប្រភេទឈាមនាគបងប្អូនត្បូងឈាមនាគអានេះខាងក្រៅវានេះនៅជាដូចសបកឈើបងប្អូនហើយសាច់កដាលវានេះក្លឹមคล้ายទៅជាត្បូងប្រែទៅជាត្បូងអានេះក្របទី1សាច់ក្រហមក្របទី1ហើយក្របទី2សាច់វាបែបអញ្ចេះបងប្អូននៅជាកាឡាដូចឈើឬក៏ជាពពួកអាល់ហ្គេតអញ្ចឹងបងប្អូនកាឡាវារៀងបែកលឿងបែកមាសអានេះក្របទី2អានេះក្របទី3ក្រហមដែរសាច់ក្រហមឡៃជាមួយនឹងសាច់លឿងកន្លែងនេះហើយប៉ិនប៉ិនគ្នាទំហំវាប៉ិនប៉ិនគ្នាបងប្អូនជ្រះគ្នាតិចតិចសាច់ក្រហមស្អាតអានេះក្របទី3ហើយនេះប្រភេទក្របទី4ក្របទី4នេះបែកមានដុះត្បូងនៅនៅតាមចន្លោះទូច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 បងប្អូនក្របទី3នេះក៏ស្អាតឡៃក្រហមឡៃលឿងជាមួយគ្នាអានេះបងប្អូនយកទៅឆ្លាក់ក៏បានបងប្អូនយកទៅដាក់តាំងអញ្ចឹងក៏បានមានថែមប្រភេទជើងត្រជូនបងប្អូនណាហើយមិញនេះអានេះក្របទី4ចាក្របទី4អានេះក្របទី5បងប្អូនក្របទី5នេះក៏ចាំងព្រាកព្រាកដែរជាប្រភេទត្បូងដុះនៅក្នុងនឹងដែរចាំងស្អាតកន្លែងនេះក៏ដុះដែរអានេះក៏ឡៃក្រហមជាមួយនឹងលឿងបងប្អូនបែកគោលបែកប្រភេទពណ៌ដូចមាសហ៎បងប្អូនអានេះសម្រាប់ដុំទី5អានេះដុំទី6បងប្អូនដុំទី6ក៏ស្អាតអានេះរៀងដូចទេសភាពចឹងស្អាតមែនតែនបងប្អូនយកទៅឆ្លាស់ឆ្លាក់ក៏បានយកទៅតាំងក៏បានអានេះគ្រាប់ចុងក្រោយគេគ្រាប់ទី7បងប្អូនគ្រាប់ទី7គ្រាប់ទី7នេះកាឡាវាដូចកាឡាហូលឆ្នោតឆ្នោតហើយប្រភេទនេះធានាធម្មជាតិសុទ្ធ100%បងប្អូនអានេះនៅជាប់ដីឡើយទេធម្មជាតិ100%អញ្ចឹងមាន7គ្រាប់ហ្នឹងបងប្អូនអានេះគ្រាប់ទី1គ្រាប់ទី2អានេះគ្រាប់ទី3គ្រាប់ទី4ទី5អានេះគ្រាប់ទី6គ្រាប់ទី7បងប្អូនចាប់អារម្មណ៍លេខរៀងទីប៉ុន្មានអាច chat មកបានតម្លៃពិសេសជូនបងប្អូនយកតាំង7គ្រាប់តម្លៃកាន់តែពិសេសបងប្អូនណាអរគុណច្រើនជំរាបលា។